ពុទ្ធោអើយធ្លាប់តែឮគេសុំចែកនំចំណីតែនេះគេមកសុំចែកប្តីតើអ្នកណាអាចទុកចិត្តបាន នាងអង្វរខ្ញុំថានាងមិនចង់បានអីក្រៅពីទំនាក់ទំនងលួចលាក់នោះទេនាងសុំត្រឹមមានគាត់ពេលដែលខ្ញុំមិននៅខ្ញុំឮហើយខ្ញុំសឹងតែទប់មិនជាប់ម្នាក់តាមកុំឲ្យខ្ញុំលែងតែម្នាក់តាមឲ្យខ្ញុំចែកប្តីតើខ្ញុំខុសអីម្ដេចក៏រឿងនេះធ្លាក់មកលើខ្ញុំមកទល់ពេលនេះ រឿងចារបស់ fan ដែលគាត់ផ្ញើមកកាន់កម្មវិធីរបស់យើងចានាងខ្ញុំនឹងចាប់ផ្ដើមពីពាក្យដែលគាត់សរសេរថានាងអង្វរខ្ញុំថានាងមិនចង់បានអីក្រៅពីទំនាក់ទំនងលួចលាក់នោះទេនាងសុំត្រឹមមានគាត់ពេលដែលខ្ញុំមិននៅខ្ញុំឮហើយខ្ញុំសឹងតែទប់មិនជាប់ម្នាក់តាមសុំកុំឲ្យខ្ញុំលែងម្នាក់តាមសុំឲ្យខ្ញុំចែកប្តីពុទ្ធោអើយធ្លាប់តែឮគេសុំចែកនំចំណីតែនេះគេមកសុំចែកប្តីតើអ្នកណាអាចទុកចិត្តបានចាប្រិយមិត្តនេះគឺជាការសរសេររៀបរាប់របស់ប្អូនស្រីម្នាក់ដែលគាត់ផ្ញើមកកាន់កម្មវិធីយើងហើយចង់ដឹងថាតើនារីដែលសុំចែកប្តីពីគាត់នឹងជានរណាចូលរួមស្ដាប់ទាំងអស់គ្នា ជំរាបសួរបងប្រុសនិងបងស្រីក៏ដូចជាកម្មវិធី We Talk Confession ខ្ញុំស្ដាប់រឿងដែលកម្មវិធីបានអាន2ឆ្នាំមកហើយខ្ញុំធ្លាប់ស្ដាប់រឿងគេហើយក៏លួងលោមខ្លួនឯងថាមិនមែនមានតែយើងទេដែលលំបាកមានគេផ្សេងលំបាកជាងយើងទៀតថ្ងៃនេះខ្ញុំក៏ដាក់ចិត្តយករឿងដែលខ្ញុំមិនអាចនិយាយបានមកសរសេរផ្ញើនៅក្នុងកម្មវិធីខ្ញុំសង្ឃឹមថាអារម្មណ៍របស់ខ្ញុំនឹងធូរស្រាលបន្ទាប់ពីសរសេររួចខ្ញុំបានរៀបការកាលពីឆ្នាំ2015ជាមួយប្តីរបស់ខ្ញុំតាមរយៈការណែនាំឲ្យស្គាល់ដោយចាស់ៗទាំងសងខាងប្តីរបស់ខ្ញុំជាមនុស្សល្អគាត់មានការទទួលខុសត្រូវខ្ពស់ចំពោះគ្រួសារមើលថែខ្ញុំបានយ៉ាងល្អអ្នកណាក៏គេសរសើរថាខ្ញុំសំណាងបានប្តីល្អដែរខ្ញុំមានកូន2នាក់ប្តីរបស់ខ្ញុំទោះជារវល់ការងារយ៉ាងណាក៏ដោយក៏មិនដែលខកខាននៅក្នុងការចំណាយពេលជាមួយគ្រួសារដែរខ្ញុំតែងតែសម័យចង់ឲ្យគ្រួសាររបស់ខ្ញុំមានសភាពបែបនេះជារៀងរហូតខ្ញុំជាប្រពន្ធគឺពិតជាទុកចិត្តប្តីណាស់ខ្ញុំមិនដែលឆែកទូរស័ព្ទឆែកក្នុងឡានឬក្នុងកុំព្យូទ័ររបស់គាត់នោះទេបើទោះជាយើងប្រើ password រួមគ្នាក៏ដោយខ្ញុំគោរពគាត់ដូចដែលគាត់គោរពខ្ញុំខ្ញុំមិនដែលចេញចូល office គាត់ទេពេលមានការចាំបាច់ខ្ញុំសុខចិត្តអង្គុយចាំគាត់នៅក្នុងឡានបើនិយាយពីទំនុកចិត្តគឺ 100% ចំពោះប្តីគាត់តែងតែសួរខ្ញុំថាមិនក៏ទុកចិត្តបងម្លេះខ្ញុំប្រាប់គាត់ថាខ្ញុំជឿជាក់លើគាត់ខ្ញុំជឿជាក់ថាគាត់នឹងមិនបំផ្លាញគ្រួសារដែលខ្លួនឯងខំប្រឹងបង្កើតមកនោះទេថ្ងៃមួយកុំព្យូទ័ររបស់ខ្ញុំខូចត្រូវការ Zoom ភ្លាមៗចំថ្ងៃគាត់នាំកូនទៅហែលទឹកខ្ញុំក៏យកកុំព្យូទ័រប្តីរបស់ខ្ញុំមកប្រើខ្ញុំចែកដើមប្រទះឃើញ notification ពីក្នុង line របស់ឈ្មោះ Jeff Consultant ដំបូងខ្ញុំគិតថាគឺជារឿងការងាររបស់គាត់ព្រោះជាឈ្មោះបរទេសតែខ្ញុំក៏ឆ្ងល់ព្រោះបរទេសផ្ញើ voice message តាក់ទងនឹងការងារហើយសឹងតែទាំងស្រុងប្តីរបស់ខ្ញុំមិនដែលប្រើ media សម្រាប់ការងារនោះទេហើយខ្ញុំក៏ភ្ញាក់ព្រោះមិនដែលដឹងថាប្តីប្រើ line ដែរខ្ញុំចូលមើលទាំងមានអារម្មណ៍ថាអាចជាការងារបន្ទាន់ព្រោះថ្ងៃនោះជាថ្ងៃបុណ្យជាតិតែគេផ្ញើសារមកពេលខ្ញុំបើកអានសម្លេងមនុស្សស្រីនិយាយភាសាខ្មែរជាមួយរូបភាពគេកំពុងដើរលេងសម្លេងនោះគឺបើសិនលើយើងមកនៅជាមួយគ្នាបានមិនដឹងល្អមិនទេឮហើយខ្ញុំភ្ញាក់ខ្ញុំអង្គុយមើលសាររបស់គេជាង3ម៉ោងដឹងថាគេឆ្លងកាត់អ្វីខ្លះជាមួយគ្នាពធោគ្រប់ពេលដែលប្តីខ្ញុំចេញទៅប្រជុំនៅក្រៅប្រទេសនាងតែងតែកំដរប្តីខ្ញុំទៅជាមួយនាងនាងគឺជាបុគ្គលិកក្រោមឱវាទប្តីរបស់ខ្ញុំហើយក៏ជាមនុស្សម្នាក់ដែលតែងតែស្និទ្ធស្នាលជាមួយខ្ញុំនាងតែងតែហៅប្តីរបស់ខ្ញុំថា Daddy នាងក៏ធ្លាប់ឆាកប្រាប់ខ្ញុំថាថ្ងៃនេះ Daddy ឈឺហើយបងមកមើលថែ Daddy ផងឬពេលប្តីខ្ញុំសម្រេចការងារធំៗនាងតែងតែឆាតប្រាប់ថា Daddy ធ្វើការងារជោគជ័យធំមួយទៀតហើយនិយាយទៅនាងដូចជា reporter របស់ខ្ញុំអញ្ចឹងភ្លាមៗខ្ញុំឃើញហើយខ្ញុំគាំងខ្ញុំទះខ្លួនឯងមួយកំភ្លៀងតើនេះជាការយល់សប្តិមែនទេនាងមានសង្សារផុសរូបជាមួយគ្នាធម្មតាពេលនាងពិបាកចិត្តក៏នាងតែងរកខ្ញុំប្រឹក្សាហើយមិនក៏នាងអាចយកប្តីខ្ញុំកើតហើយប្តីរបស់ខ្ញុំល្អគ្រប់យ៉ាងគ្មានចំណុចសង្ស័យសោះតែបែរជាមានរឿងបែបនេះកើតឡើងខ្ញុំយំដូចគេចាក់កខ្ញុំវាយខ្លួនឯងទះខ្លួនឯងតែខ្ញុំគ្មានអារម្មណ៍ឈឺសោះខ្ញុំប្រឹងសម្រួលអារម្មណ៍ធ្វើធម្មតាពេលប្តីនិងកូនត្រឡប់មកវិញពីអាទិត្យក្រោយមកចំថ្ងៃខួបអាពាហ៍ពិពាហ៍ខ្ញុំក៏រៀបចំកម្មវិធីជប់លៀងតិចតួចខ្ញុំបបួលនាងឲ្យនាងហៅសង្សារមកចូលរួមដែរខ្ញុំចង់ដឹងថាប្តីខ្ញុំនិងស្រីកំណាន់គាត់នឹងធ្វើយ៉ាងម៉េចនៅចំពោះមុខសង្សាររបស់នាងដល់ថ្ងៃនោះនាងមកម្នាក់ឯង នាងធ្វើធម្មតាជូនពរខ្ញុំដោយទឹកមុខរីករាយថែមទាំងទិញឈុតគេងយប់សិចស៊ីជាកាដូឲ្យខ្ញុំទៀតឈុតដែលនាងឲ្យខ្ញុំដូចនឹងឈុតដែលនាងស្លៀកហើយថក់រូបផ្ញើឲ្យប្តីខ្ញុំដែររីឯប្តីខ្ញុំប្លែកធ្លាប់តែចាប់ម្ហូបឲ្យខ្ញុំបញ្ចុកបាយកូនអង្គុយអោបស្មាខ្ញុំនៅចំពោះមុខគ្រប់គ្នាតែថ្ងៃនោះគាត់ធ្វើដូចជាមិនសូវស្រួលខ្លួនញ៉ាំតិចហើយមិនបង្ហាញភាពស្និទ្ធស្នាលដោយរាល់ដងទេខ្ញុំសួរខ្លួនឯងថាតើក្លាហានគ្រប់គ្រាន់នឹងបើកចំហរឿងនេះឬនៅហ៊ានទទួលថានឹងបាត់បង់គាត់អត់ហ៊ានប្រឈមមុខនឹងការលែងលះហើយហ៊ានឲ្យកូនមានប៉ាម៉ាក់ដែលលែងលះគ្នាដែរឬអត់ខ្ញុំឆ្លើយខ្លួនឯងបានត្រឹមតែពាក្យថាមិនប្រកាសចិត្តក្រោយមករាល់ពេលដែលគាត់ប៉ះពាល់ខ្ញុំខ្ញុំតែងតែបដិសេធខ្ញុំបិទភ្នែកស្រមៃឃើញឆាតដែលគេផ្ញើឲ្យគ្នាទៅវិញទៅមកបរិះដែលខ្ញុំគិតថាជាបរិះដែលល្អជាងគេបំផុតក្នុងលោកបែរជាមនុស្សដែលក្បត់ខ្ញុំយ៉ាងស្ងៀមស្ងាត់បំផុតការបដិសេធរបស់ខ្ញុំជាច្រើនដងធ្វើឲ្យប្តីខ្ញុំឆ្ងល់គាត់ចាប់ដើមសួរថាតើមានរឿងអីមែនអូនឬគាត់សួរហើយខ្ញុំយំខ្លាំងណាស់ខ្ញុំប្រាប់គាត់ថាខ្ញុំដឹងរឿងអស់ហើយខ្ញុំមិនអាចគេងនៅជាមួយគាត់បានទៀតទេហើយមូលហេតុដែលខ្ញុំមិនរករឿងមិនឆ្លោះគឺខ្ញុំកំពុងតែត្រៀមផ្លូវចិត្តសម្រាប់ការលែងលះប្តីខ្ញុំគាត់ស្រឡាញ់កាំងគាត់ស្ទូមកអោបខ្ញុំគាត់យំគាត់អង្វរលុតជង្គង់សូមឲ្យខ្ញុំអភ័យគាត់ប្រាប់ថាគាត់ខុសគាត់ព្យាយាមបញ្ចប់តែនាងមិនព្រមចាប់នាងនឹងឲ្យអូនដឹងបើបងបាយជាមួយនាងខ្ញុំស្ដាប់គាត់ហើយខ្ញុំរឹតតែឈឺមិនដឹងថាជាថៃពីមុនគាត់និយាយអីក៏ខ្ញុំជឿសម្ដីគាត់ដែរប៉ុន្តែក្រោយពីមានរឿងនេះកើតឡើងមកទោះគាត់ខំយំអង្វរខ្ញុំទោភ្លឺគាត់បង្ហាញថាគាត់មិនអាចបាត់បង់ប្រពន្ធកូនក៏ខ្ញុំគ្មានទំនុកចិត្តលើគាត់និងអភ័យទោសឲ្យគាត់បានដែរខ្ញុំបានជជែកជាមួយគាត់រឿងយកកូនទៅរៀននៅអូស្ត្រាលីហើយខ្ញុំនឹងប្ដូរទៅនៅទីនោះវិញជាមួយកូនបើកូនអូខេហើយខ្ញុំនឹងចាប់ផ្ដើមជីវិតថ្មីនៅទីនោះហើយរឿងប្តីប្រពន្ធយើងលែងឬមិនលែងចាំថ្ងៃក្រោយចាំគិតទៀតទោះគាត់មិនសប្បាយចិត្តក្នុងការចាក់ចែងរបស់ខ្ញុំក៏ខ្ញុំបានយកកូនទៅនៅទីនោះជាមួយប៉ាម៉ាក់បង្កើតរបស់ខ្ញុំដែររឿងរ៉ាវនេះបានកើតឡើង2ឆ្នាំហើយខ្ញុំមិនដែលឆ្លើយសាររបស់ប្តីខ្ញុំទេខ្ញុំនិយាយជាមួយគាត់តែរឿងណាដែលតាក់ទងនឹងកូនប៉ុណ្ណោះប៉ាម៉ាក់ទាំងសងខាងដឹងថាពួកខ្ញុំមិនត្រូវគ្នាគាត់ក៏ព្យាយាមសម្រួលច្រើនដងតែខ្ញុំនៅតែមិនអាចធ្វើចិត្តចំពោះប្តីខ្ញុំដោយពីមុនបានទេរីឯនាងនោះវិញនាងអង្វរខ្ញុំថានាងមិនចង់បានអីក្រៅពីទំនាក់ទំនងលួចលាក់នោះទេនាងសុំត្រឹមមានគាត់ពេលដែលខ្ញុំមិននៅខ្ញុំឮហើយខ្ញុំសឹងតែទប់មិនជាប់ម្នាក់តាមកុំឲ្យខ្ញុំលែងតែម្នាក់តាមឲ្យខ្ញុំចែកប្តីតើខ្ញុំខុសអីម្ដេចក៏រឿងនេះធ្លាក់មកលើខ្ញុំមកទល់ពេលនេះគ្មានយប់ណាមួយដែលខ្ញុំមិនលេបថ្នាំងុយគេនោះទេគ្រួសារខ្ញុំមួយប្រព្រឹត្តភ្នែកទៅជាបែបនេះប្តីដ៏ល្អរបស់ខ្ញុំលែងមានទៀតហើយតើខ្ញុំអាចអភ័យទោសឲ្យគាត់ដោយរបៀបណាបើខ្ញុំឃើញមកគាត់ម្ដងម្ដងខ្ញុំឡើងអួលដើមកបែបនេះខ្ញុំមកខ្មែរលើកនេះខ្ញុំតាំងចិត្តថាមកជជែកជាមួយប្តីខ្ញុំរឿងកូននឹងដាក់ពាក្យលែងលះតែឲ្យតែខ្ញុំជួបគាត់គាត់តែងតែបង្ហាញថាគាត់ស្ដាយក្រោយចំពោះកំហុសដ៏ធំរបស់គាត់គាត់បង្ហាញថាគាត់ត្រូវការគ្រួសារមកវិញរីឯកូនខ្ញុំពិសេសកូនបងគាត់ជាកូនស្រីអាយុ8ឆ្នាំហើយតែគាត់មើលដឹងថាប៉ាម៉ាក់មានបញ្ហានឹងគ្នាគាត់សុំខ្ញុំថាគាត់ចង់រស់នៅជាមួយម៉ាក់និងប៉ាដូចមុនគាត់នឹកប៉ាហើយគាត់ខ្លាចប៉ាម៉ាក់លែងលះគ្នាគាត់សួរខ្ញុំថាម៉ាក់ស្រឡាញ់ប៉ាអត់ខ្ញុំធ្វើជាសើចហើយនិយាយថាអៀនណាស់មិនប្រាប់ទេហើយកូនខ្ញុំគេប្រាប់ថាប៉ាប្រាប់អូនថាប៉ាស្រឡាញ់ម៉ាក់តែឥឡូវម៉ាក់ខឹងប៉ាតិចទៀតម៉ាក់បាត់ខឹងគ្រួសារយើងនឹងជួបជុំគ្នាវិញហើយបងពិធីករខ្ញុំយំតែខ្ញុំព្យាយាមឲ្យទឹកភ្នែកហូរចូលក្នុងកុំឲ្យកូនឃើញបងអាចជួយឲ្យយោបល់ខ្ញុំបានទេខ្ញុំគួរតែដល់ពេលដែលត្រូវលែងលះឬទទួលយកគាត់វិញបើទទួលយកគាត់វិញតើគួរធ្វើយ៉ាងណាទើបអារម្មណ៍ខ្ញុំដែលមានចំពោះគាត់ល្អដូចមុនវិញខ្ញុំពិតជាវិលវល់ណាស់នៅក្នុងការសម្រេចចិត្តមួយនេះចុងក្រោយអរគុណបងដែលអានរឿងរបស់ខ្ញុំអរគុណទុកជាមុនសម្រាប់មតិយោបល់របស់បងជូនពរឲ្យកម្មវិធីនៅតែបន្តទៅមុខជានិច្ចដោយរលូនជម្រាបលាពីកម្មវិធីវីថុអរគុណបងប្អូនគ្នាអាចថានេះជាលើកទី1ដែលខ្ញុំគិតថាក្រុមការងារពិតជាបានស្ដាប់រឿងរបស់គាត់គាត់ត្រូវការមតិយោបល់ចង់ដឹងថាក្រុមការងារនេះទីនេះយើងមានចិត្ត10នាក់ជាងតើអ្នកទាំងអស់គ្នាឲ្យគាត់ជួបជុំនេះវិញឬក៏សម្រេចចិត្តឲ្យគាត់បោះបង់សូមលើកដៃអ្នកដែលឲ្យគាត់នៅបន្តមួយគ្នាអូយទាំងអស់ហើយហេតុអីបានទាំងអស់គ្នាគិតបែបនេះពួកគាត់ជាមនុស្សផុសទាំងអស់គាត់ត្រូវការការលើកលែងសូមអារម្មណ៍អ្នកទាំងអស់គ្នាថាហេតុអីបានអ្នកទាំងអស់គ្នាគិតថាគួរតែឲ្យគាត់ត្រូវគ្នាវិញទាំងដែលគាត់ក្បត់ប្រពន្ធកូនរបស់គាត់គាត់ថានឹងឲ្យឱកាសគាត់ម្ដង ព្រោះឯងបើសិនជាគាត់គិតថាយកកូនជាហេតុផលដែរវាថាគាត់គិតតែកូនកូនគួរតែផ្ដល់ឱកាសបែបដែរគាត់ម្ដងទៀតបើសិនជានៅតែខុសឬទៅណាចឹងគាត់មានសិទ្ធិទៅខ្លួនឯង ចា OK អរគុណភ្ញាក់ផ្អើលដែរ5ក្រុមការងារទាំងអស់នៅទីនេះគឺបាន comment ថាឲ្យផ្ដល់ឱកាសបាទ តាមពិតបើសិនជាឲ្យជួយឆ្លើយអូនថាឲ្យឱកាសប្តីត្រឡប់ទៅរកប្តីវិញឬក៏អត់អត់សំខាន់ទេសំខាន់អូនឯងសួរបេះដូងអារម្មណ៍ផ្លូវចិត្តនៅស្រឡាញ់ប្តីអត់នៅចង់អោបគាត់អត់គាត់នៅអាចបំពេញអឺអារម្មណ៍ផ្លូវអារម្មណ៍អូនបានអត់អូននៅទៀមទាចង់គេងចិត្តគាត់អត់នៅចង់ញ៉ាំបាយមួយគាត់អត់ចង់រួមក្រែជាមួយគាត់អត់ ចង់បានមនុស្សល្អនឹងត្រឡប់មកវិញអត់ ចាព្រោះអូនត្រូវចាំថាគាត់ sweet ខ្លាំងណាស់គាត់ជាប្តីល្អអញ្ចឹងបើអូនគិតថាចង់បានប្តីនឹងល្អបែបអញ្ចឹងត្រឡប់មកវិញបើអូនអត់លើកលែងទោសអត់ឲ្យឱកាសហាក់បីដូចជាមិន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 ស័ក្តិសមនឹងខ្លួនឯងទេអញ្ចឹងបើសិនជាបេះដូងនៅត្រូវការគេនៅឡើយទេកុំខ្លាំងអត់អោនទោសទៅតែអត់អោនទោសលើកនេះប្រាប់ឲ្យច្បាស់ដាក់លក្ខខណ្ឌឲ្យប្រកាសហាមក្បាត់ខ្ញុំម្ដងទៀតតាក្បាត់ខ្ញុំម្ដងទៀតកុំថាឡើយខ្ញុំតកូនក៏ខ្ញុំមិនឲ្យស្គាល់ដែរនិយាយប៉ុណ្ណឹងចប់ធ្វើជាមនុស្សស្រីដែលម៉ត់ចត់ទៅអត់អភ័ព្វនេះសម្រាប់បងសាណាបងគិតអញ្ចឹង ផនិតគិតមិនដែរ បើសម្រាប់ខ្ញុំខ្ញុំអត់តមានគ្រួសារបងប៉ុន្តែអ្វីដែលខ្ញុំស្ដាប់មើលទៅមនុស្សណាក៏ចេះធ្វើខុសដែរប៉ុន្តែដូចបងក្រុមការងារគាត់បាននិយាយអញ្ចឹងផ្ដល់ឱកាសឲ្យគាត់មិនមែនដើម្បីតែខ្លួនឯងទេដើម្បី កូន អារម្មណ៍កូនដូចគ្នា បាទ នឹងគឺជាចំណុចសំខាន់សម្រាប់គ្រួសារខ្លះមែនទែន បាទ ហើយអារម្មណ៍កូនក៏ដូចគ្នាដូចខ្ញុំខ្ញុំក៏មានម៉ាក់ប៉ាដែលបែកបាក់គ្នាអញ្ចឹងខ្ញុំទទួលអារម្មណ៍ហ្នឹងអញ្ចឹងឲ្យខ្ញុំបើសិនជាខ្ញុំជាម៉ាក់ប៉ាខ្ញុំអត់ចង់ឲ្យកូនខ្ញុំទទួលអារម្មណ៍បែបហ្នឹងទេអញ្ចឹងខ្ញុំគិតថាគាត់គួរតែផ្ដល់ឱកាស OK អញ្ចឹងមានន័យថាបងប្អូនដែលធ្លាប់មានបទពិសោធន៍ធ្លាប់មានអ្នកក្បត់ហើយយើងផ្ដល់ឱកាសថាតើភាគរយភាគច្រើនតើបងប្អូនគិតថាផ្ដល់ឱកាសឲ្យមនុស្សក្បត់ហ្នឹងថាតើជោគជ័យប្រមាណភាគរយបងប្អូនធ្លាប់ជួបហើយបើសិនបើធ្វើទៅជោគជ័យច្រើនតើគួរតែមានលក្ខខណ្ឌអីខ្លះដើម្បីកុំឲ្យមនុស្សក្បត់ហ្នឹងគាត់ធ្វើម្ដងទៀតខ្ញុំជឿជាក់ថាបងប្អូននឹងមានបទពិសោធន៍ច្រើនបើសម្រាប់ខ្ញុំខ្ញុំគិតថារយៈពេល2ឆ្នាំដែលគាត់បែកគ្នានេះបងប្អូនស្រីឬក៏បងស្រីអាចមើលមើលថាតើគាត់ជាមនុស្សបែបណាតើគាត់នៅទន្ទឹងរង់ចាំគ្រួសារគាត់ធ្វើខ្លួនឯងល្អហើយនៅព្រោះយ៉ាងហោចណាស់ក៏នៅមានទំនាក់ទំនងរឿងកូនដែរមិនមែនថាយើងដាច់ទំនាក់ទំនងសោះហើយអញ្ចឹងយើងអាចដឹងហើយថាតើចិត្តប្តីរបស់យើងនឹងគាត់2ឆ្នាំនេះគាត់កែខ្លះឬក៏អត់គឺដឹងហើយ ចា បើក្នុងករណីថាគាត់នៅមានម្នាក់ស្រីនោះដដែលគឺយើងនឹងដឹងហើយថាអារម្មណ៍គាត់ជាមួយយើងនឹងមិនតែបើគាត់ដាច់ពីម្នាក់នោះហើយគាត់មកតាក់ទងមកយើងរឿងកូននឹងគាត់នឹងបង្ហាញអារម្មណ៍ខ្លះគឺមានតែបងជាសម័យខ្លួនណាដែលដឹងថាតើមនុស្សប្រុសម្នាក់នឹងគាត់មានអារម្មណ៍ដូចបងអត់អញ្ចឹងបើប្រកាសចិត្តថាប្តីរបស់យើងក៏មានអារម្មណ៍ស្រឡាញ់យើងហើយគាត់ប្រហែលជាកែហើយអាចមានអារម្មណ៍ល្អក៏គួរតែផ្ដល់ឱកាសយើងអាចជជែកគ្នាហើយអាចសួរគាត់មើលថាប្រសិនបើគាត់ចង់ត្រឡប់មកកន្លែងតំណែងរបស់គាត់វិញជាប្តីជាឪពុកតើគាត់មានអីដើម្បីត្រឡប់មកវិញកុំដាក់ខសន្យាទៅគាត់តែឲ្យគាត់សន្យាមួយយើងវិញខ្ញុំអត់ចង់ឲ្យពេលដែលមនុស្សប្រុសដែលក្បត់មនុស្សស្រីហើយបែរជាមនុស្សស្រីថាថ្ងៃក្រោយបងឯងកុំចេះចេះខ្ញុំអត់ចង់អញ្ចឹងទេ រឿងស្នេហានេះមួយណាប៉ាម៉ាក់យើងក៏ដោយបងប្អូនក៏ដោយមិត្តភ័ក្តិជិតស្និទ្ធក៏ដោយអ្នកមានជំនាញខាងស្នេហាមិនក៏ដោយគាត់មានសិទ្ធិបានត្រឹមតែមកឲ្យយោបល់ទេតែចម្លើយគឺបេះដូងយើងហ្នឹង ចាបាទ បេះដូងវាសំខាន់ណាស់ ហ្នឹងហើយ ចា បាទអរគុណអរគុណដែលបានផ្ញើរឿងមកកាន់កម្មវិធីរបស់យើងហើយយើងសង្ឃឹមថាប្រិយមិត្តនឹងមាន comment ល្អៗដើម្បីឲ្យម្ចាស់សាច់រឿងគាត់យកទៅគិតថាតើគាត់រើសចំណុចមួយណាបាទព្រោះនេះជាការបញ្ចេញយោបល់ពីយើងប៉ុន្តែខ្ញុំជឿជាក់ថាប្រិយមិត្តច្រើនណាស់ដែលឆ្លងកាត់រឿងមួយនេះគាត់នឹងមានគំនិតល្អៗជាងពួកយើងទាំងអស់គ្នាបាទ